ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាជួបនឹងខ្ញុំម្ដងទៀតហើយចាថ្ងៃនេះខ្ញុំចង់ចែករំលែកពីរបៀបអាំងខ្យងស្រែជាមួយនឹងទឹកត្រីកោះកុងដែលមានរសជាតិឈ្ងុយឆ្ងាញ់ចាមកនឹងមើលពីរបៀបធ្វើនិងគ្រឿងផ្សំសូមកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំមួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជាបន្តបន្ទាប់ចាឥឡូវយើងមកនឹងមើលពីគ្រឿងផ្សំយើងមើលមកបងប្រុសខ្ញុំគាត់ញ៉ាំសិនចាពិតជាទំនើបមែនតើសម្បីតែឆ្កែក៏វាលេបទឹកមាត់ដែរចាខ្ញុំនិយាយលេងទេចាឥឡូវតោះយើងមកមើលយើងមកឥឡូវយើងធ្វើការចាប់ផ្ដើមរកមើលខ្យងចាខ្យងនេះគឺយើងមិនទៅរកមើលនៅវាទៅដើររកនៅវាស្រែបងប្អូនទេគឺយើងរើសនៅក្នុងចាន់ដែរចាឥឡូវបងប្អូនស្អីខ្ញុំក៏កំពុងតែរើសដាក់ហើយចាឥឡូវក៏កំពុងរើសជាមួយនឹងបងសេរីរបស់ខ្ញុំផងដែរហើយក៏បងរបស់អ្នកខ្យងនេះបានធំល្អហើយសាច់ណែនទៀតបន្ទាប់ពីរើសដាក់មកថ្លឹងចំនួន5គីឡូចាបន្ទាប់ពីយើងថ្លឹងរួចហើយយើងធ្វើការលាងសម្អាតវាស្អាតសិនចេញមកបន្ទាប់មកយើងដាក់វាត្រាំទឹកជាមួយនឹងពងទាចានៅបងខ្ញុំគាត់គួរដាក់3គ្រាប់ចាពងទាគឺយើងត្រាំវាដើម្បីឲ្យអស់ជាតិរំអល់ហើយបន្ថែមអាជីរ៉ូនៅពងអាជីរ៉ូចង់និយាយបន្ថែមជាតិនៃខ្យងឲ្យវាកាន់តែឆ្ងាញ់ចាបន្ទាប់មកយើងធ្វើការបុកទឹកត្រីកោះកុងចាឥឡូវយើងចាប់ផ្ដើមបុកម្ទេសហើយនឹងខ្ទឹមឲ្យម៉ត់សិនយើងបុកវាឲ្យខ្លាំងចឹងមកចាបន្ទាប់មកយើងធ្វើការដាក់ម្សៅស៊ុបរ៉ាឌីហើយនឹងទឹកត្រីចូលមកស្ករសចាយើងដួសស្ករសដាក់ចូលចាំល្មមចឹងមកបន្ទាប់មកយើងធ្វើការដាក់ប៊ីចេងចាំតើវាចឹងយើងធ្វើការហាន់ក្រូចឆ្មាសិនមកយើងហាន់វាអញ្ចឹងមកចាំតោះធ្វើការច្របាច់វាឲ្យអស់ទឹកចឹងមកចាំតមកយើងកូរវាឲ្យវារលាយស្ករនិងទឹកត្រីប៊ីចេងចូលគ្នាអស់ចឹងមកចាបន្ទាប់ពីយើងលាយហើយយើងចាប់ផ្ដើមហាន់ជីទាំងអោហ្នឹងគឺយើងហាន់វាឲ្យស្ដើងល្អិតទូចបែបហ្នឹងមកចាយើងដាក់ជីទាំងអោដើម្បីបន្ថែមក្លិនឲ្យវាកាន់តែឈ្ងុយហើយពណ៌ផងដែរដើម្បីមើលទៅទំនងឆ្ងាញ់ចាឥឡូវយើងដាក់ចូលមកបន្ថែមក្លិនវាយើងដាក់កូរវាចឹងមកជាការស្រេចចាំតោះធ្វើការលាងសម្អាតខ្យងយើងបន្ទាប់ពីយើងបានត្រាំវាចេញជាតិរំអល់និងដីចេញហើយតោះធ្វើការដាក់អាំងចាពេលយើងអាំងទៅវាហាងមកយើងដាក់ទឹកត្រីកោះកុងយើងចូលមកចាយើងចាក់ចូលចឹងមកនេះយើងចាក់ម្ដងមួយវាដើម្បីឲ្យទឹកត្រីកោះកុងហើយនិងខ្យងហ្នឹងគឺវាចូលជាតិគ្នាបានល្អតែយើងចាក់ចូលចឹងមកនៅពេលដែលខ្យងយើងវាបើកកមើបយើងចាក់ទឹកត្រីនឹងចូលទៅចាយើងចាក់ម្ដងមួយចឹងមកបន្ទាប់ពីយើងចាក់អញ្ចឹងមកយើងទុកឲ្យវាពុះសិននេះឥឡូវខ្យងយើងចាប់ផ្ដើមពុះហើយនេះវាពុះខូចហើយចាចាប់ផ្ដើមពុះខូចហើយមើលទៅទំនើបមែនតើក្លិនក៏វាចាប់ផ្ដើមឈ្ងុយបដាហើយដែរចាឥឡូវខ្យងយើងបានឆ្អិនហើយយើងមកដាក់ចានចាឥឡូវបងខ្ញុំក៏កំពុងតែពិសាយមើលចាពិតជាទំនើបមែនតើក៏ថាំងបងកំពុងតែមកពីខ្វៀលកវៃហត់អស់កម្លាំងផងបានខ្យងអញ្ចឹងឆ្ងាញ់ហ្មងចាមកទៅមកក៏ប្រសាទនឹងតែឆ្ងាញ់ដែរមកនិយាយពីឆ្កែវិញត្រឡងមើលឡើងលេបទឹកបកក្អឺតែម្ដងចាឥឡូវខ្យងអាំងជាមួយនឹងទឹកត្រីកោះកុងយើងបានរួចរាល់ហើយចាបងប្អូនអាចសាកធ្វើគ្រាន់តែផ្ទះបានវិធីនេះស្រួលធ្វើមែនតើចាជាចុងក្រោយខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនានៅ Channel របស់ខ្ញុំសូមកុំភ្លេចជួយចុច like និង subscribe ដាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំជាបន្តបន្ទាប់